សួស្តីបងប្អូនហ្នឹងហើយបងប្អូនខាងនេះមានព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងប្រទេសអ៊ីរ៉ង់ប្រទេសអ៊ីរ៉ង់ហើយអាមេរិកកំពុងតែឡើងកម្ដៅកាន់តែខ្លាំងហើយហើយក្នុងនោះដែរក៏មានអ៊ីស្រាអែលកំពុងតែកគ្រឹះថ្មិញដាក់អ៊ីរ៉ង់ដែរហើយកតាកំពុងតែភ័យខ្លួនរហូតរហូតរហូតទៅដល់អញ្ជើញឲ្យអង់គ្លេសមកជួយការពារខ្លួនហើយថ្ងៃនេះដែរអង់គ្លេសក៏បានបញ្ជូនកងទ័ពអាកាសមកខាងប្រទេសកាតាដើម្បីការពារខ្លួនពីការវាយរបស់អ៊ីរ៉ង់មកលើកាតាហើយស្របពេលកម្ដៅនយោបាយកាន់តែខ្លាំងនៅក្នុងប្រទេសអ៊ីរ៉ង់ដោយក្នុងប្រទេសអ៊ីរ៉ង់នោះក៏មានការធ្វើបាតកម្មពីសំណាក់ប្រជាជនរបស់អ៊ីរ៉ង់ជាច្រើនហើយលោកអាលីខាម៉ាណីលោកអាលីខាម៉ាណីហ្នឹងក៏បានឲ្យកងប្រដាប់អាវុធសម្រាប់ប្រជាជនខ្លួនឯងហ្នឹងយ៉ាងរង្គាលអស់រាប់សិបពាន់អ្នកហើយហើយអ្នករងរបួសរាប់សិបម៉ឺនអ្នកហើយមកដល់សប្តាហ៍ថ្ងៃនេះហើយមានមេសាសនានៅក្នុងប្រទេសអ៊ីរ៉ង់ហ្នឹងបានឲ្យជាយោបល់ទៅលោកអាលីខាម៉ាណីហ្នឹងថាបាតកោដែលដែលដែលចាប់បានគឺយកទៅប្រហារជីវិតទាំងអស់ព្រោះបាតកោដែលធ្វើបាតកម្មហ្នឹងគឺជាមនុស្សដែលមានបាបជាមួយនឹងព្រះគិតពិចារណាខ្លួនឯងបងប្អូនតើសាសនាតម្រូវធ្វើអញ្ចឹងអត់អានេះជាសាសនាផ្សេងទេខ្ញុំអត់ខ្ញុំអត់និយាយទេប៉ុន្តែវាអត់ត្រូវយកសាសនាតភ្ជាប់ជាមួយនឹងរឿងនយោបាយទេប៉ុន្តែប្រធានាធិបតីអាមេរិកហើយនិងមេសាសនានៅក្នុងប្រទេសអ៊ីរ៉ង់ហ្នឹងគាត់យកបញ្ហាប្រទេសជាតិភ្ជាប់ជាមួយសាសនាដោយចោទប្រជាជនដែលធ្វើបាតកម្មហ្នឹងថាជាអ្នកដែលមានបាបជាមួយព្រះតោះអញ្ចឹងខ្ញុំអត់យល់ដែរហើយថ្ងៃនេះដែរមានព័ត៌មានពាក់ព័ន្ធមួយអ៊ីរ៉ង់ហ្នឹងប្រធានាធិបតីអ៊ីរ៉ង់ហ្នឹងលោកអាលីខាម៉ាណីហ្នឹងបានព្រមានទៅកាន់ពិភពលោកថានឹងបិទឈូងសមុទ្រហូមូសដែលជាឈូងសមុទ្រដឹកប្រេងចេញទៅកាន់ពិភពលោកចំនួន20%ណាបងប្អូនអឺនៅឈូងសមុទ្រហូមូសហ្នឹងអឺមានប្រទេស3ដែលកាន់កាប់នៅនោះមានអ៊ីរ៉ង់ហ្នឹងអ៊ីរ៉ង់អារ៉ាប់រួមហើយនឹងអូម៉ង់បងប្អូនប្រទេសអូម៉ង់ហើយច្រកសមុទ្រនោះច្រកសមុទ្រហ៊ូមូហ្នឹងជាច្រកសមុទ្រតភ្ជាប់ពីសមុទ្រពេកទៅកាន់មហាសមុទ្រឥណ្ឌាហើយប្រេងនៅនោះបងប្អូនប្រេងនៅនោះមាន20%នៃឧស្ម័នធម្មជាតិសរុបរបស់ពិភពលោកអញ្ចឹងបានបានថាមូលហេតុអីបានសហរដ្ឋអាមេរិកគាត់ទៅឆេះកម្ដៅនយោបាយនៅនោះអាហ្នឹងរឿងជារឿងរបស់អាមេរិកទេប៉ុន្តែបើខ្ញុំគិតអាចជារឿងឧស្ម័នធម្មជាតិ20%នៅនោះហើយអានេះបើតាមខ្ញុំគិតណាបងប្អូនក៏ប៉ុន្តែឥឡូវយើងបកមកវិញមូលហេតុអីបានលោកអាលីខាម៉ាណីតែងតែប្រមានបិទច្រកសមុទ្រហ៊ូមូសហើយច្រកសមុទ្រហ៊ូមូសហ្នឹងសំខាន់ខ្លាំងប៉ុណ្ណាណាបងប្អូនអញ្ចឹងច្រកសមុទ្រហ៊ូមូសហ្នឹងសំខាន់ខ្លាំងប៉ុណ្ណាទើបប្រធានាធិបតីអាលីខាម៉ាណីតែងតែប្រមានបិទច្រកសមុទ្រនោះនៅពេលដែលកម្ដៅនយោបាយឬមួយក៏សម្ពាធពីខាងក្រៅទៅកាន់អ៊ីរ៉ង់ហ្នឹងកាន់តែខ្លាំងច្រកសមុទ្រហ៊ូមូសវាសំខាន់យ៉ាងដូចម្ដេចនេះគេថា ប្រេង1/5ដែលប្រើទូទាំងពិភពលោកគឺឆ្លងកាត់ច្រកសមុទ្រហូមូសប្រេង1/5បងប្អូនគិតថា1/5បើនិយាយពីតួលេខតិចប៉ុន្តែបើនិយាយពីកតាវិញច្រើនច្រើនណាបងប្អូនអញ្ចឹងឆ្លងកាត់នៅច្រកសមុទ្រហូមូសនឹងឯងអារ៉ាប៊ីសាអូឌីតអ៊ីរ៉ាក់កូវ៉ែតអ៊ីរ៉ង់និងអេមីរ៉ាអារ៉ាប់រួមសុទ្ធតែជាសមាជិកប្រទេសអូប៉ិចដែលជាបណ្ដាប្រទេសនាំចេញប្រេងឆៅជាច្រើនទៅកាន់តំបន់ជាពិសេសទៅទ្វីបអាស៊ីច្រកនេះមានប្រេងដឹកឆ្លងកាត់ប្រហែល20លានបារ៉ែលរៀងរាល់ថ្ងៃ20លានបារ៉ែលរៀងរាល់ថ្ងៃច្រើនណាស់បងប្អូនច្រើនណាស់ចុះបើសិនជាបិទអញ្ចឹងធម្មតាទេនៅពេលដែលបិទហើយនាំចេញអត់រួចប្រេងច្បាស់ជាឡើងថ្លៃឧស្ម័នធម្មជាតិច្បាស់ជាឡើងថ្លៃហើយអញ្ចឹងធ្វើឲ្យពិភពលោកនឹងមានបញ្ហាជាមួយនឹងការឡើងថ្លៃនៃឧស្ម័នធម្មជាតិនឹងឯងដោយយោងតាមរដ្ឋបាលព័ត៌មានថាមពលរបស់អាមេរិកនៅឆ្នាំ2024ប្រេងប្រមាណ 16.5 លានបារ៉ែលត្រូវបាននាំចេញពីអារ៉ាប៊ីសាអូឌីតអ៊ីរ៉ាក់កូវ៉ែតអ៊ីរ៉ង់និងអេមីរ៉េតអារ៉ាប់រួមជារៀងរាល់ថ្ងៃអញ្ចឹងបានន័យថា16អានេះជាមធ្យមគេគិតជាមធ្យមគឺ 16.5 លានបារ៉ែលមួយថ្ងៃគេគិតជាមធ្យម 16.5 លានបារ៉ែលក្នុងមួយថ្ងៃនាំចេញពីច្រកសមុទ្រហូមូននោះទៅកាន់ពិភពលោកសម័យមើលបើសិនជាអ៊ីរ៉ង់បិទអាហ្នឹងប្រេងអាចនឹងឡើងថ្លៃទៅលើពិភពលោកអាចនឹងឡើងថ្លៃចឹងហើយនេះជាបញ្ហាមួយយើងគិតឲ្យទុកឲ្យខាងអ្នកដែលមានសមត្ថកិច្ចគេដោះស្រាយទៅហើយយើងមើលហើយវិភាគខ្លួនឯងអញ្ចឹងតិចទៀតបើសិនជាវាបិទមែនខាងអ៊ីរ៉ង់បិទមែនអាលីខាម៉ាណីនឹងបិទមែនអញ្ចឹងប្រេងតម្លៃប្រេងច្បាស់ជាហក់ឡើងជាមិនខានហើយបើសិនជាបិទច្រកនេះបិទច្រកសមុទ្រហូមូសនេះនឹងបង្កបញ្ហាសេដ្ឋកិច្ចនិងពាណិជ្ជកម្មដល់ប្រទេសណាខ្លះភាគច្រើនគឺប៉ះពាល់មកអាស៊ីហ្មងបងប្អូនប៉ះពាល់ដល់ចិនច្រើនជាងគេបន្ទាប់មកអាស៊ីយើងហ្នឹងគឺច្រកនោះគឺនាំចេញមកអាស៊ីច្រើននាំប្រេងចេញមកអាស៊ីច្រើនដោយត្បិតប្រទេសអាស៊ីមួយចំនួនដែលមានសេដ្ឋកិច្ចពឹងផ្អែកខ្លាំងទៅលើប្រេងនិងឧស្ម័នធម្មជាតិដែលនាំចេញពីសមុទ្រពាក់ពីសមុទ្រពាក់គឺច្រកហូមូនឹងឯងភ្ជាប់ពីសមុទ្រពាក់មកសមុទ្រឥណ្ឌាហ្នឹងចេញតាមហ្នឹងប្រេងឆៅប្រហែលជា 84% និងឧស្ម័នធម្មជាតិរាវ 83% ដែលឆ្លងចេញពីច្រកសមុទ្រហូមូសគឺសំដៅទៅទីផ្សារអាស៊ីណាឃើញទេបងប្អូនបើសិនជាបិទនៅនោះអាស៊ីយើងគឺប៉ះពាល់ខ្លាំងមែនតើបងប្អូនអញ្ចឹងយើងសង្ឃឹមថាដំណោះស្រាយតែងតែមានសម្រាប់យើងទៅចែកគ្នាសម្រាប់អ៊ីរ៉ង់ជាមួយអាមេរិកសម្រាប់អ៊ីរ៉ង់ជាមួយអ៊ីស្រាអែលសម្រាប់អ៊ីរ៉ង់ជាមួយនឹងប្រទេសកាតាសម្រាប់អ៊ីរ៉ង់ជាពិសេសសម្រាប់អ៊ីរ៉ង់ជាមួយនឹងអាមេរិកទៅចែកគ្នារកដំណោះស្រាយកុំឲ្យដូចវេណេស៊ុយអេឡាគេទៅចាប់ដល់កន្លែងដេកអញ្ចឹងបងប្អូនស្ដាប់ព័ត៌មាននេះហើយអាចចារណាបានថាវាអាចនឹងប៉ះពាល់អីខ្លះសម្រាប់ប្រទេសយើងហើយនឹងអាស៊ីឬមួយក៏ពិភពលោកដែលបណ្ដាលមកពីការបិទច្រកសមុទ្រហូមូសអញ្ចឹងបងប្អូនវីដេអូមានប៉ុណ្ណឹងបងប្អូនអរគុណច្រើន។